បាទសូមជម្រាបសួរថ្ងៃនេះយើងអានបន្តទៀតនៅច្បាប់ស្តីពីការងាររបស់យើងថ្ងៃនេះយើងអានដល់ជំពូកទី3ការហ្វឹកហ្វឺនកូនជាងផ្នែកទី1ប្រភេទនិងទម្រង់នៃកិច្ចសន្យាស្តីពីការហ្វឹកហ្វឺនកូនជាងមាត្រា51កិច្ចសន្យាហ្វឹកហ្វឺនកូនជាងគឺជាកិច្ចសន្យាដែលនាយកគឺស្ថានឧស្សាហកម្មឬពាណិជ្ជកម្មសិប្បករឬជាងម្នាក់ទទួលឬប្រគល់ភារកិច្ចអំពីអប់រំវិជ្ជាជីវៈឲ្យបានពេញលេញនិងតាមរបៀបបច្ចេកទេសដល់បុគ្គលម្នាក់ទៀតដែលបានចុះកិច្ចសន្យាថានឹងជួយធ្វើការក្នុងឋានៈជាកូនជាងតាមលក្ខខណ្ឌនិងថេរវេលាដែលបានព្រមព្រៀងគ្នាថេរវេលានេះមិនលើសពី2ឆ្នាំទេមាត្រា52ការហ្វឹកហ្វឺនកូនជាងត្រូវធ្វើឡើងជាលេខលក្ខណ៍អក្សរដោយលិខិតយថាភូតលិខិតយថាភូតនេះមានន័យថាលិខិតផ្លូវច្បាប់ឬដោយលិខិតឯកជនក្នុងអត្ថមាសនៃការដាក់ឲ្យប្រើកិច្ចសន្យានេះបើពុំនោះសោតទេនឹងត្រូវទុកជាមោឃៈមានន័យថាបន្ទាប់ពីចុះកិច្ចសន្យាថាធ្វើជាកូនជាងយ៉ាងយូរកន្លះខែយើងត្រូវធ្វើកិច្ចសន្យាជាលេខលក្ខណ៍អក្សរបើយើងមិនធ្វើលិខិតជាលេខលក្ខណ៍អក្សរទេការដែលយើងធ្វើជាកូនជាងឬក៏អ្នកធ្វើការឲ្យគេក្នុងឋានៈជាកូនជាងត្រូវចាត់ទុកជាមោឃៈមាត្រា53កាលណាគ្មានវិធានអ្វីដែលអធិការដ្ឋានការងារធ្វើដោយព្រមព្រៀងជាមួយតំណាងវិជ្ជាជីវៈដែលបង្រៀនទេកិច្ចសន្យាហ្វឹកហ្វឺនកូនជាងត្រូវធ្វើឡើងដោយយល់ទៅតាមទំនៀមទម្លាប់នៃវិជ្ជាជីវៈនោះកិច្ចសន្យានេះត្រូវមានចុះ1កូដនាមបកតិកនាមនេះមានន័យថានាមឬក៏ឈ្មោះពីកំណើតអាយុវិជ្ជាជីវៈនិងទីលំនៅគ្រូ2កូដនាមបកតិនាមនិងអាសយដ្ឋានកូនជាង3កូដនាមឬបកតិនាមវិជ្ជាជីវៈនិងលំនៅមេដាបិតាកូនជាងឬអាណាព្យាបាលឬជនដែលបានអនុញ្ញាតអំពីមេដាបិតា4ការបរិច្ឆេទនិងថេរវេលាកិច្ចសន្យាព្រមទាំងមុខរបរនៃកូនជាងត្រូវរៀន5លក្ខខណ្ឌនៃការផ្ដល់កម្រៃឬផ្ដល់ភស្តុភារផ្សេងប្រសិនបើមានអាហារទីលំនៅហើយនិងវត្ថុឯទៀតដែលព្រមព្រៀងរវាងភាគីទាំងសងខាង6មុខវិជ្ជាដែលនាយកសហគ្រាសបានចុះកិច្ចសន្យាបង្រៀនកូនជាង7ប្រាក់បំណាច់ដែលត្រូវចេញឲ្យក្នុងករណីរំលាយកិច្ចសន្យា8កាតព្វកិច្ចសំខាន់របស់គ្រូនិងរបស់កូនជាងកិច្ចសន្យាហ្វឹកហ្វឺនកូនជាងនេះត្រូវចុះហត្ថលេខាដោយគ្រូនិងកូនជាងលើកលែងតែក្នុងករណីកូនជាងជាអនីតិជនកិច្ចសន្យានោះអាចចុះហត្ថលេខាដោយគ្រូនិងតំណាងស្របច្បាប់នៃកូនជាងអធិការការងារត្រូវចុះទៅត្រួតពិនិត្យកិច្ចសន្យាហ្វឹកហ្វឺនកូនជាងហើយត្រូវចុះហត្ថលេខានិងចុះបញ្ជីការលើកិច្ចសន្យានោះផងផ្នែកទី2លក្ខខណ្ឌនៃកិច្ចសន្យាហ្វឹកហ្វឺនកូនជាងមាត្រា54ជនណាក៏ដោយមិនអាចធ្វើជាគ្រូឬទទួលការហ្វឹកហ្វឺនកូនជាងបានឡើយកាលណាជននោះមានអាយុតិចជាង21ឆ្នាំហើយពុំអាចបញ្ជាក់បានថាប្រកបវិជ្ជាជីវៈដែលបង្រៀននេះចំនួន2ឆ្នាំយ៉ាងតិចក្នុងឋានៈជាអ្នកបច្ចេកទេស
ជាគ្រូជាជាងឬនិយោជិតជំនាញទេពេលវេលានៃការប្រកបវិជ្ជាជីវៈរបស់គ្រូនេះអាចបន្ថយមកត្រឹម1ឆ្នាំបើគ្រូនោះមានសញ្ញាបត្របណ្ដុះបណ្ដាលអំពីទ្រឹស្ដីនិងការអនុវត្តនៅក្នុងសាលាឬមជ្ឈមណ្ឌលបណ្ដុះបណ្ដាលឯកទេសណាមួយអញ្ចឹងក្នុងមាត្រា54នេះគេនិយាយថាអ្នកដែលអាចធ្វើជាគ្រូនៃបង្ហាត់កូនជាងបានលុះត្រាតែគាត់មានអាយុច្រើនជាង21ណាឬក៏ចាប់ពី21ឡើងទៅបើក្រោម21គឺគាត់មិនអាចធ្វើបានទេណាហើយគាត់ត្រូវមានបទពិសោធន៍ក្នុងនាមជាគ្រូនឹងចំនួន2ឆ្នាំយ៉ាងតិចមានន័យថាចាប់ពី2ឆ្នាំឡើងទៅប៉ុន្តែបើសិនជាគាត់បានបង្រៀនមានវគ្គបច្ចេកទេសពីសាលាឬក៏មជ្ឈមណ្ឌលរបស់រដ្ឋគឺបទពិសោធន៍គ្រូនឹងសតត្រឹមតែ1ឆ្នាំក៏បានដែរណាតែអាយុគឺ21ឆ្នាំឡើងទៅដូចគ្នាមាត្រា55នយោជកគ្រូដែលទទួលភារៈហ្វឹកហ្វឺនកូនជាងមិនអាចរស់នៅក្នុងផ្ទះជាមួយកូនជាងស្រីដែលជាអនិច្ចជនទេត្រូវអស់សមត្ថភាពជាគ្រូឬជាអ្នកទទួលភារៈហ្វឹកហ្វឺនកូនជាងអញ្ចឹងក្នុងកាលៈទេសៈណាដែលយើងអស់ឋានៈជាគ្រូឬក៏ជាអ្នកហ្វឹកហ្វឺនកូនជាង1ជនដែលទទួលទណ្ឌកម្មពីបទឧក្រិដ្ឋ2ជនដែលមានទោសពីបទប្រទោសនិងទលានទម្លាប់ស្រុក3ជនដែលមានទោសជាប់ឃុំឃាំងអំពីបទលួចឆបោកកេយបំបត្តិអំពើពុករលួយអញ្ចឹងទាំង3នេះគឺមិនអាចមានឈ្មោះជាគ្រូបង្រៀនទេមាត្រា56ប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារកំណត់មុខរបរនិងប្រភេទការងារទាំងឡាយដែលឲ្យក្មេងអាយុយ៉ាងតិច15ឆ្នាំចូលធ្វើជាកូនជាងបើប្រកាសនេះខ្ញុំនឹងអានជូនលើក្រោយគឺប្រហែលជាប្រកាស004ណាចុះឆ្នាំ2000អញ្ចឹងខ្ញុំនឹងស្រាវជ្រាវយកមកជូននៅកម្មវិធីលើក្រោយខ្ញុំអានតនៅមាត្រា56កាលណាកូនជាងបានទទួលការអប់រំចេះស្ទាត់ជំនាញខាងវិជ្ជាជីវៈហើយកូនជាងនេះត្រូវអស់ឋានៈជាកូនជាងហើយត្រូវមានឋានៈជាជាងតទៅអញ្ចឹងមានន័យថាកូនជាងដែលបានរៀនចេះស្ទាត់ជំនាញហើយទោះបីមិនទាន់ដល់រយៈពេល2ឆ្នាំក៏ដោយគឺគាត់លែងជាកូនជាងហើយគាត់មានឋានៈជាជាងវិញម្ដងមាត្រា57សហគ្រាសទាំងឡាយដែលបានប្រើប្រាស់កម្មករនិយោជិតច្រើនជាង60នាក់ត្រូវតែមានកូនជាងចំនួនស្មើនឹង1/10មានន័យថាស្មើនឹង10%នៃចំនួនកម្មករនិយោជិតដែលធ្វើការក្នុងសហគ្រាសចំនួនអតិបរមានៃកូនជាងក្នុងសហគ្រាសទោះមានកម្មករនិយោជិតប៉ុន្មានក៏ដោយនឹងត្រូវមានកំណត់ក្នុងប្រកាសទទួលបន្ទុកវិស័យការងារដែលយល់ទៅតាមលទ្ធភាពខាងបុគ្គលនិងខាងសម្ភារៈបដិបញ្ញត្តិមានន័យថាផ្ទុយពីច្បាប់ណាចំពោះកាតព្វកិច្ចនៃកថាខណ្ឌទី1នៃមាត្រានេះអាចនឹងយល់ព្រមឲ្យតាមសេចក្តីសម្រេចពីអធិការការងារបានចំពោះសហគ្រាសដែលបានធ្វើពាក្យសុំបង់ពន្ធករសម្រាប់ការហ្វឹកហ្វឺនកូនជាងហើយចំនួនទឹកប្រាក់និងវិធីបង់ពន្ធករនឹងបានចែងដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងប្រកាសនេះខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយដែរជាងចូលដល់ផ្នែកទី3នៃចម្ពោះទី3ដដែលដែលនិយាយអំពីករណីយកិច្ចនៃគ្រូនិងកូនជាងអញ្ចឹងថាតើគ្រូនិងកូនជាងមានកាតព្វកិច្ចអ្វីខ្លះយើងនឹងអានទៅទាំងអស់គ្នាមាត្រា58គ្រូត្រូវកាន់ចរិយាចំពោះកូនជាងរបស់ខ្លួនដូចជាឪពុកល្អក្នុងគ្រួសារគឺឃ្លាំមើលចរិយានិងកិរិយាមារយាទ
ទោះក្នុងផ្ទះក្តីក្រៅផ្ទះក្តីហើយបើបានឃើញកូនជាងប្រព្រឹត្តកំហុសធ្ងន់ណាមួយឬប្រព្រឹត្តលំអៀងកន្លងធម៌ត្រូវប្រាប់ឪពុកម្ដាយឬតំណាងនៃឪពុកម្ដាយកូនជាងឲ្យបានដឹងម្យ៉ាងទៀតគ្រូត្រូវប្រាប់ឪពុកម្ដាយក្នុងករណីដែលកូនជាងមានជំងឺឬមិនឃើញមកធ្វើការឬមានហេតុដទៃទៀតដែលគួរឲ្យឪពុកម្ដាយដឹងឬនឹងធ្វើអន្តរាគមន៍កុំឲ្យយឺតយ៉ាវឡើយគ្រូត្រូវប្រើកូនជាងមិនឲ្យហួសកម្លាំងហើយចំពោះតែការងារនិងសេវាណាដែលទាក់ទងទៅនឹងប្រកបវិជ្ជាជីវៈរបស់ខ្លួនប៉ុណ្ណោះមាត្រា59គ្រូត្រូវបង្រៀនកូនជាងឲ្យបានរីកចម្រើនហើយឲ្យបានសពគ្រប់នៅរបរដែលជាកម្មវត្ថុនៃកិច្ចសន្យាហើយត្រូវសម្រួលដល់កូនជាងក្នុងករណីដែលកូនជាងមានបំណងចូលរៀនក្នុងសាលាអប់រំវិជ្ជាជីវៈនៅទីបញ្ចប់នៃការហ្វឹកហ្វឺនកូនជាងមានចេញវិញ្ញាបនបត្របញ្ជាក់ការបំពេញកិច្ចសន្យានេះបញ្ជាក់នៃការបំពេញកិច្ចសន្យានៃភាគីសមត្ថភាពវិជ្ជាជីវៈនៃកូនជាងបន្ទាប់ពីការប្រឡងជាផ្លូវការដឹកនាំដោយគណៈមេប្រយោគអព្យាក្រឹតបាទមាត្រា60នេះគឺជាកាតព្វកិច្ចឬករណីកិច្ចរបស់កូនជាងត្រូវស្ដាប់បង្គាប់គ្រូនិងគោរពគ្រូក្នុងក្របខ័ណ្ឌការហ្វឹកហ្វឺនត្រូវជួយគ្រូក្នុងការងារតាមសមត្ថភាពនិងកម្លាំងខ្លួនហើយត្រូវរក្សានៅអាថ៌កំបាំងផ្សេងៗក្នុងវិជ្ជាជីវៈមាត្រា61នេះនិយាយអំពីជនទាំងឡាយណាដែលមកញុះញង់បំបែកបាក់ជនណាដែលពិតជាបានពន្យល់ណែនាំឲ្យកូនជាងណាម្នាក់ឲ្យផ្ដាច់កិច្ចសន្យាការហ្វឹកហ្វឺនត្រូវទទួលពិន័យឲ្យចេញប្រាក់បំណាច់ដល់នាយកគ្រឹះស្ថានឬរោងជាងដែលកូនជាងបានបោះបង់ចោលប្រាក់បំណាច់នោះមិនឲ្យលើសពីថ្លៃបង់ខាតពិតប្រាកដនៃនយោជកដើមឡើយត្រូវទុកជាមោខៈដោយពេញច្បាប់កិច្ចសន្យាថ្មីខាងការហ្វឹកហ្វឺនកូនជាងណាមួយដែលធ្វើឡើងដោយមិនទាន់បានបំពេញនៅកាតព្វកិច្ចទាំងអស់នៃកិច្ចសន្យាមុនឬមិនទាន់បានរំលែកកិច្ចសន្យានោះទេគឺចូលដល់ផ្នែកទី4នៅក្នុងជំពូកទី3ដដែលនេះនិយាយអំពីការត្រួតពិនិត្យការហ្វឹកហ្វឺនកូនជាងមាត្រា62របៀបត្រួតពិនិត្យការហ្វឹកហ្វឺនកូនជាងដូចជាការកំណត់កម្មវិធីតាមរបបនីមួយៗការត្រួតពិនិត្យក្នុងពេលហ្វឹកហ្វឺនការប្រឡងចេញវិធីជ្រើសរើសគណៈមេប្រយោគប្រឡងឡាក់ត្រូវកំណត់ដោយប្រកាសក្រសួងបន្ទុកវិស័យការងារប្រកាសក្រសួងទទួលបន្ទុកវិស័យការងារក៏ត្រូវកំណត់ឲ្យបានច្បាស់លាស់ដែរអំពីបទបញ្ញត្តិស្ដីពីពេលវេលានៃការហ្វឹកហ្វឺនដោយគិតតាំងពីពេលសាកល្បងផងហើយយល់ទៅតាមសមត្ថភាពវិជ្ជាជីវៈនិងចំណេះវិជ្ជាបច្ចេកទេសទ្រឹស្ដីព្រមទាំងការហ្វឹកហ្វឺនឬបទពិសោធន៍ដែលកូនជាងមានពីមុនមកឬការលូតលាស់ខាងវិជ្ជាជីវៈដែលកូនជាងបានទទួលនៅពេលហ្វឹកហ្វឺនយើងចូលដល់ផ្នែកទី5នៃជំពូកទី3ដដែលផ្នែកទី5នេះនិយាយអំពីការរំលាយនៃកិច្ចសន្យាហ្វឹកហ្វឺនកូនជាងមាត្រា63កិច្ចសន្យានៃការហ្វឹកហ្វឺនកូនជាងត្រូវរំលាយចោលដោយពេញច្បាប់ចំពោះករណី4 1ដោយមរណភាពគ្រូឬកូនជាង2កាលណាកូនជាងឬគ្រូត្រូវចូលបម្រើក្នុងកងទ័ព3កាលណាគ្រូឬកូនជាងត្រូវជាប់ពន្ធនាគារអំពីបទឧក្រិដ្ឋឬមជ្ឈិម4កាលណាបិទសកម្មភាពរោងជាងឬសហគ្រាសដូចមានចង្អុលក្នុងមាត្រាខាងលើមាត្រា64ក៏ជាករណីដែលអាចត្រូវ
រំលែកកិច្ចសន្យានៃកូនជាងដែរកិច្ចសន្យានៃការប្រពន្ធកូនជាងអាចនឹងត្រូវរំលែកចោលតាមពាក្យស្នើសុំនៃភាគីទាំងសងខាងឬភាគីមួយជាអាចក្នុងករណីដូចតទៅនេះមួយក្នុងករណីដែលភាគីណាមួយមិនគោរពតាមខនៃកិច្ចសន្យា2ដោយហេតុមានបទល្មើសធ្ងន់ឬធម្មតានៃបញ្ញត្តិក្នុងជំពូកនេះ3ក្នុងករណីដែលកូនជាងចចេះមិនគោរពតាមបទបញ្ជាផ្ទៃក្នុង4កាលណាគ្រូផ្លាស់ផ្ទះទៅនៅក្នុងសង្កាត់ឬក៏ឃុំណាមួយក្រៅពីសង្កាត់ឬឃុំដែលខ្លួននៅក្នុងពេលចុះកិច្ចសន្យាប៉ុន្តែពាក្យសុំរំលែកកិច្ចសន្យានេះដែលយល់ទៅលើហេតុផលនេះអាចទទួលបានតែក្នុងរយៈពេល3ខែចាប់តាំងពីថ្ងៃដែលគ្រូបានផ្លាស់ទីលំនៅកាលបើភាគីណាមួយយល់ឃើញថាទទួលការខូចខាតព្រោះតែការរំលែកកិច្ចសន្យានៃការហ្វឹកហ្វឺនកូនជាងដោយគ្មានហេតុផលភាគីនេះអាចទាមទារសុំសហគមន៍ជំងឺចិត្តពីភាគីម្ខាងទៀតបាទសូមអរគុណអញ្ចឹងជំពូកទី3និយាយអំពីការហ្វឹកហ្វឺនកូនជាងដែលមានសរុបទាំងអស់ចំនួន5ផ្នែកគឺបានចប់តែប៉ុណ្ណេះអញ្ចឹងសូមបងប្អូនរងចាំសិក្សានៅជំពូកទី4ដែលនិយាយអំពីកិច្ចសន្យាការងារបន្តទៀតនៅកម្មវិធីលើកក្រោយសូមអរគុណសូមជម្រាបលា